មិនគួរអូនគិតផ្ដេសផ្ដាស់តាំងតបបែបនេះ
អរគុណបងនេះជូនជាពិសេសដល់អ៊ំពូមីងបងប្រុសបងស្រីដែលមានក្រុមគ្រួសារយកយល់គ្នាឲ្យបានច្រើនទើបមានសុភមង្គលអរគុណអញ្ជើញបន្តទៀតជាមួយ